ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំប៉ោងឬក៏យើងហៅម្យ៉ាងទៀតថានំហ៊ីងតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំហ៊ីងជាដំបូងគឺយើងត្រូវយកទឹកដោះគោស្រស់ដែលមានកម្ដៅអ៊ុនៗចំនួន2/3 ខាប់ឬក៏170មីលីលីត្រមកលាយជាមួយនឹងស្ករសចំនួន2ស្លាបព្រាបាយបន្ទាប់មកគឺជាម្សៅមេនំប៉័ងដែលយើងហៅថា Yeast ចំនួន1ស្លាបព្រាកាហ្វេកន្លះឬក៏ស្មើនឹង6ក្រាមចាក់ចូលអស់ហើយគឺយើងត្រូវកូរច្របល់វាបន្តិចបន្ទាប់មកគឺយើងអាចទុកវាមួយឡែកសិនបានឥឡូវនេះគឺយើងនាំគ្នាមកលាយគ្រឿងស្ងួតវិញម្ដងជាដំបូងគឺយើងត្រូវចាក់ម្សៅមីចំនួន1ខាប់កន្លះឬក៏ស្មើនឹង2ខាំកន្លះអំបិលចំនួនកន្លះស្លាបព្រាកាហ្វេម្សៅ baking powder ចំនួន1ស្លាបព្រាកាហ្វេឬក៏ស្មើនឹង4ក្រាមស្ករសចំនួន4ស្លាបព្រាបាយបន្ទាប់មកទៀតគឺយើងត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អឥឡូវនេះគឺដល់ពេលដែលយើងត្រូវយកគ្រឿងស្ងួតមកលាយជាមួយនឹងគ្រឿងទឹកមេនំប៉័ងបន្ទាប់ពីយើងទុកវាចោលរយៈពេល5នាទីគឺឃើញថាវាបានឡើងហើយអញ្ចឹងគឺយើងត្រូវយកទឹកមេនំប៉័ងហ្នឹងចាក់ចូលទៅក្នុងគ្រឿងស្ងួតទាំងអស់នោះបងប្អូនត្រូវកូរទឹកមេនំប៉័ងជាមួយនឹងគ្រឿងស្ងួតទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អសិនក្រោយមកទៀតបងប្អូនអាចប្រើដៃដើម្បីញីនឹងច្របល់ម្សៅរហូតដល់វាក្លាយទៅជាដុំស្អិតទម្រាំតែម្សៅនេះបានក្លាយទៅជាដុំស្អិតគឺយើងប្រើពេលប្រហែលជា7ទៅ8នាទីឥឡូវនេះម្សៅរបស់យើងគឺបានក្លាយទៅជាដុំស្អិតហើយចំណែកឯសាច់វាគឺទន់ល្មមបែបនេះបន្ទាប់មកបងប្អូនត្រូវយកក្រណាត់ឬក៏ថង់ប្លាស្ទិកមកគ្របវាឲ្យជិតគ្របជិតរួចហើយបងប្អូនអាចទុកម្សៅនេះនៅក្នុងផ្ទះបាយធម្មតារយៈពេល1ម៉ោងកន្លះតែប្រសិនបើតំបន់របស់បងប្អូនត្រជាក់ជាងគឺបងប្អូនអាចទុកយូរជាងនេះគឺរហូតដល់ម្សៅនឹងឡើងទំហំគុណនឹង2 1ម៉ោងកន្លះក្រោយមកគឺឃើញថាម្សៅរបស់យើងគឺបានឡើងល្អមែនទែនអញ្ចឹងមុននឹងយើងចាប់ផ្ដើមកាត់ម្សៅបងប្អូនត្រូវយកម្សៅមីមករោយនៅលើក្តារបន្តិចដើម្បីកុំឲ្យវាស្អិតជាប់បងប្អូនត្រូវយកម្សៅនោះមកលុញនៅលើក្តារប្រហែលជា1ឬក៏2នាទីបន្ថែមទៀតដើម្បីឲ្យវាចេញខ្យល់ឲ្យអស់រួចហើយគឺយើងអាចកាត់ម្សៅនោះជា2ប្រសិនបើម្សៅនឹងធំពេកបន្តមកទៀតបងប្អូនអាចយកដុំម្សៅពាក់កណ្ដាលមកលុញឲ្យវាចេញជារាងមូលទ្រវែងដុំម្សៅបានចេញជារាងមូលទ្រវែងហើយបងប្អូនអាចកាត់វាជាដុំតូចៗល្មមកាត់ដុំម្សៅរួចគឺយើងត្រូវយកល្ងសមកចាក់នៅលើចានឲ្យហើយដើម្បីយើងយកដុំម្សៅនោះមកប្រឡាក់ជាមួយនឹងល្ងនឹងចាអញ្ចឹងមុននឹងយើងយកដុំម្សៅមកប្រឡាក់ជាមួយនឹងល្ងសគឺយើងត្រូវបត់ម្សៅដូចដែលបានបង្ហាញនៅក្នុងវីដេអូនេះបងប្អូនអាចបត់ម្សៅដោយទាញវាចុះក្រោមនៅពេលណាដែលវាបានឡើងទៅជាដុំមូលហើយបងប្អូនអាចយកវាទៅប្រឡាក់ជាមួយនឹងល្ងសដែលយើងបានត្រៀមរួចនឹងដូច្នេះបងប្អូនត្រូវបន្តធ្វើបែបនេះរហូតដល់យើងអស់ដុំម្សៅទៅឥឡូវនេះគឺយើងមកដល់កន្លែងដែលសំខាន់ហើយបន្ទាប់ពីប្រឡាក់ម្សៅជាមួយនឹងល្ងរួចរាល់គឺយើងត្រូវផ្អាប់ម្សៅនេះទុករយៈពេល15នាទីបន្ថែមទៀតប្រសិនបើយើងមិនធ្វើបែបនេះទេនំរបស់យើងគឺវាមិនបានឡើងល្អនោះទេ15នាទីក្រោយមកគឺយើងត្រូវយកដុំម្សៅម្ដងមួយដុំមកលុញវាឲ្យវាคล้ายទៅជារាងសំប៉ែតនៅក្នុងការសង្កត់ម្សៅបងប្អូនមិនចាំបាច់ប្រើកម្លាំងខ្លាំងពេកទេ
ចំណែកឯម្សៅរបស់យើងគឺយើងមិនចាំបាច់សង្កត់វាឲ្យវាស្ដើងពេកដែរបើមិនអញ្ចឹងវាអាចនឹងងាយនឹងបែកនៅពេលដែលយើងយកវាទៅបំពងនៅពេលនេះគឺយើងអាចយកនំមកបំពងបានហើយដោយចាក់ប្រេងឆាឲ្យច្រើនគួរសមចាក់រួចហើយគឺយើងត្រូវរង់ចាំឲ្យប្រេងឆានោះឡើងក្តៅសិនបងប្អូនអាចប្រើចុងចង្កឹះដើម្បីតេស្តកម្ដៅរបស់ប្រេងឆានោះប្រសិនបើមានពពុះច្រើនព័ទ្ធជុំវិញចុងចង្កឹះនោះគឺបានន័យថាប្រេងឆារបស់យើងគឺក្តៅគ្រប់គ្រាន់ដែលយើងអាចទម្លាក់ដុំម្សៅចូលបានហើយឥឡូវនេះគឺយើងមកដល់ចំណុចសំខាន់ទី2ដែលធ្វើឲ្យនំរបស់យើងបានប៉ោងល្អបងប្អូនត្រូវទុកដុំម្សៅនោះឲ្យវាអណ្ដែតនៅលើប្រេងឆាសិនចាំយើងត្រឡប់វាប្រសិនបើប្រេងឆារបស់យើងក្តៅគ្រប់គ្រាន់នៅពេលដែលយើងទម្លាក់ភ្លាមប្រើពេលប្រហែលជា3ឬក៏4វិនាទីវានឹងអណ្ដែតឡើងហើយនៅពេលដែលដុំម្សៅបានអណ្ដែតនៅលើប្រេងឆាហើយបងប្អូនអាចទុកវាប្រហែលជា1វិនាទីបន្ថែមទៀតចាំត្រឡប់វាដូច្នេះកំឡុងពេលដែលយើងកំពុងតែបំពងនំគឺយើងត្រូវឧស្សាហ៍ត្រឡប់ចុះត្រឡប់ឡើងរហូតដល់វាប៉ោងនិងឡើងក្រហមដូច្នេះបងប្អូនត្រូវបន្តធ្វើបែបនេះរហូតដល់បងប្អូនអស់ដុំម្សៅទៅឥឡូវនេះនំរបស់យើងគឺបានឆ្អិនរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកកាត់មើលថាតើខាងក្នុងវាប្រហោងឬអត់គឺឃើញថានំរបស់យើងគឺបានឡើងប៉ោងនិងមានប្រហោងក្នុងបានល្អមែនទែនចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា